្ដាំចេញនៅព័ត៌មានជាតិជាដំបូងនេះទូរទស្សន៍សេកជនឯកអគ្គរដ្ឋទូតថ្មីនៃសហភាពអឺរ៉ុបប្រចាំនៅព្រះរាជាណាចក្រកម្ពុជាបានថ្លែងថាសហភាពអឺរ៉ុបនៅតែមានឆន្ទៈអនុវត្តនៅការលើកកម្ពស់ទំនាក់ទំនងកិច្ចសហប្រតិបត្តិការជាមួយនឹងព្រះរាជាណាចក្រកម្ពុជាដើម្បីបន្តគាំទ្រដល់ការអភិវឌ្ឍរីកចម្រើនរបស់កម្ពុជាលោកជំទាវខាមិនម៉ូរ៉េណូឯកអគ្គរដ្ឋទូតថ្មីនៃសហភាពអឺរ៉ុបប្រចាំព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី3ខែធ្នូនេះត្រូវបានសម្ដេចពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាអនុញ្ញាតឲ្យចូលជួបសវនកម្មនៅក្នុងជំនួបនេះលោកជំទាវបានលើកឡើងថាក្នុងរយៈពេលប្រមាណ25ឆ្នាំកន្លងមកនេះសហភាពអឺរ៉ុបបានក្លាយជាដៃគូសំខាន់ក្នុងការចូលរួមចំណែកអភិវឌ្ឍប្រទេសកម្ពុជាលើគ្រប់វិស័យហើយបេសកកម្មនេះសហភាពអឺរ៉ុបនៅតែមានឆន្ទៈអនុវត្តបន្តទៅមុខទៀតដើម្បីគាំទ្រដល់ការរីកចម្រើនរបស់កម្ពុជាលោកជំទាវបានលើកឡើងបន្តថាជំនួយគាំទ្ររបស់សហភាពអឺរ៉ុបមកកម្ពុជានាពេលកន្លងមកមានទាំងស្ថាប័ននីតិបញ្ញត្តិនិងស្ថាប័ននីតិប្រតិបត្តិលោកជំទាវខាមិនម៉ូរ៉េណូបានវិដំឡៃខ្ពស់ចំពោះទូនាទីរបស់រដ្ឋសភាដែលជាស្ថាប័នកំពូលមានទូនាទីសំខាន់នៅក្នុងការចូលរួមចំណែកការអភិវឌ្ឍប្រទេសជាតិសម្ដេចពញាចក្រីហេងសំរិនប្រធានរដ្ឋសភាបានស្វាគមន៍យ៉ាងកក់ក្តៅចំពោះបេសកកម្មការទូតរបស់លោកជំទាវខាមិនម៉ូរ៉េណូនៅកម្ពុជាដែលបានចាត់ទុកថាបេសកកម្មនេះពិតជាមានសារៈសំខាន់ខ្លាំងណាស់ដល់ការបន្តថែរក្សានិងលើកកម្ពស់ទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងសហភាពអឺរ៉ុបឲ្យកាន់តែរឹងមាំនិងរីកចម្រើនថែមទៀតសម្ដេចពញាចក្រីបានលើកឡើងថាកម្ពុជាសហភាពអឺរ៉ុបមានកាតព្វកិច្ចដ៏សំខាន់នៅក្នុងការរួមគ្នាកសាងនូវភាពសុខដុមរមនានិងភាពសម្បូររុងរឿងដល់ប្រជាជនទាំងសងខាងមិនតែប៉ុណ្ណោះមិត្តភាពនេះជាកម្លាំងចលកររួមចំណែកដល់ការថែរក្សាសុខសន្តិភាពក្នុងតំបន់និងសកលលោកក្នុងនាមរដ្ឋសភាសម្ដេចពញាចក្រីហេងសំរិនបានគាំទ្រនិងបដិញ្ញានៅក្នុងការធ្វើកិច្ចសហប្រតិបត្តិការដើម្បីឲ្យបេសកកម្មការទូតរបស់ឯកអគ្គរដ្ឋទូតអឺរ៉ុបប្រចាំនៅកម្ពុជាទទួលបានជោគជ័យសម្ដេចសង្ឃឹមថាលោកជំទាវឯកអគ្គរដ្ឋទូតនឹងបានស្វែងយល់ពីទំនាក់ទំនងពិតនៅកម្ពុជាពិសេសគឺជាសំទោសគឺស្វែងយល់ពីស្ថានភាពពិតនៅកម្ពុជាពិសេសគឺការរក្សាបាននូវស្ថិរភាពសន្តិភាពនិងសន្តិសុខសណ្ដាប់ធ្នាប់ដែលជាមូលដ្ឋានស្នូលនាំមកនូវការអភិវឌ្ឍរីកចម្រើនជាបន្តបន្ទាប់របស់កម្ពុជាដែលផ្ទុយពីការបំពងសម្លេងពីមជ្ឈដ្ឋានខាងក្រៅដើម្បីកេងចំណេញផលប្រយោជន៍នយោបាយនោះ